សូមគោរពជំរាបសួរប្រិមត្តទូរទស្សនិកជនដែលកំពុងតាមដានទស្សនាកម្មវិធីផ្សាយរបស់ទូរទស្សន៍ជាតិត្បូងឃ្មុំជាទីគោរពគណៈនេះខ្ញុំបាទរិទ្ធអរុណាទីសូមជូននមេតិការព័ត៌មានជាតិនិងអន្តរជាតិសំខាន់សំខាន់សម្រាប់ថ្ងៃពុធ11កើតខែផល្គុនឆ្នាំកុលឯកសារពុទ្ធសករាជ2563ដែលត្រូវនឹងថ្ងៃទី4ខែមីនាឆ្នាំ2020ដែលមានដូចតទៅនេះសម្ដេចតេជោហ៊ុនសែនអំពាវនាវឲ្យបញ្ឈប់ជាបន្ទាន់ការយកស្នាដៃចម្រៀងនិងការតែងនិពន្ធផ្សេងៗមកផលិតឡើងវិញដោយគ្មានការអនុញ្ញាតសម្ដេចក្រឡាហោមសខេងដឹកនាំគណៈប្រតិភូបំពេញទស្សនកិច្ចការងារនៅប្រទេសឡាវរយៈពេល3ថ្ងៃបទសន្និបាតបូកសរុបលទ្ធផលការងារប្រចាំឆ្នាំ2019និងលើកទិសដៅការងារឆ្នាំ2020របស់រដ្ឋាភិបាលខេត្តត្បូងឃ្មុំនិងក្រុមការងាររាជរដ្ឋាភិបាលកម្ពុជាចុះមូលដ្ឋានអាយុដំបណ្ឌិតជាម្ចាស់សុភ័ណ្ឌដឹកនាំប្រតិភូរដ្ឋាភិបាលខេត្តត្បូងឃ្មុំដាក់កម្រងផ្កាគោរពវិញ្ញាណក្ខន្ធសពភរិយាអាយុដំគុលយ៉ាតសមាជិកក្រុមប្រឹក្សាខេត្តកូរ៉េខាងជើងបាញ់មីស៊ីលមិនស្គាល់អត្តសញ្ញាណចំនួន2គ្រាប់ចូលក្នុងដែនទឹកភាគខាងកើតភ្នំមេរ៉ាពីនៅប្រទេសឥណ្ឌូនេស៊ីបានផ្ទុះឡើងបង្កការប្រកាសអាសន្នផ្នែកអាកាសចរការវាយប្រហារដោយដ្រូនបានសម្លាប់ក្រុមឧទាន IC6 នាក់នៅខេត្តគុណាប្រទេសអាហ្វហ្គានីស្ថានគណៈត្រីព្រួលជាត្រីដ៏កម្រនិងសម្បូរទីផ្សារកសិករកុំមើលរំលងតោះមកដឹងពីបច្ចេកទេសចិញ្ចឹមត្រីព្រួលប្រាក់ខែមិនដែលសមមែនទេមកដឹងខ្លួនចាយលុយទាំង7យ៉ាងជួយឲ្យអ្នកសល់លុយពេញកាបូបក្រុមបាល់ទាត់ក្រសួងកាងារការពីតំណែងជើងឯកពានអន្តរក្រសួងបានសម្រេចក្រោយឈ្នះ5-3មកបន្ថែមស្ងាត់ស្ងាត់ Man City ទិញបានខ្សែការពារវ័យក្មេងដោយប្រកាសបែបលាក់លៀម